ពិតអត់ដែលយើងបាត់បង់ទំនុកចិត្តទៅលើមនុស្សម្នាក់នោះហើយយើងនឹងមើលឃើញមនុស្សម្នាក់នោះលែងដូចដើមតទៅទៀតវាមិនមែនជារឿងត្រាម៉ាឬមួយងាយប្រតិកម្មខ្លាំងពេកទេតែវាគឺជាធម្មជាតិរបស់បេះដូងមនុស្សអារម្មណ៍មិនមែនជាប៊ូតុងចុចបិទឬបើកតែវាចាប់ផ្ដើមប្រមូលផ្ដុំដោយការជឿទុកចិត្តនិងបំណងល្អតូចៗដែលចាប់ផ្ដើមផ្ដុំគ្នាឡើងបន្តិចម្ដងបន្តិចម្ដងរហូតក្លាយជាទំនាក់ទំនងល្អៗចំពោះគ្នាតែមកដល់ថ្ងៃមួយយើងត្រូវបាត់បង់អារម្មណ៍នោះទៅវាមិនមែនបាត់ទៅធម្មតាទេវាប្រៀបដូចជាមានអ្វីម្យ៉ាងក្នុងខ្លួនយើងត្រូវបានកាត់ផ្ដាច់ប្រៀបដូចជាសរសៃស្ដើងៗដែលតបជាប់គ្នាណែនវាដាច់រហូតដល់គ្មានផ្លូវត្រឡប់ទៅដូចដើមយើងអាចនៅញញឹមនិងនិយាយរកគ្នាបានហើយនៅក្នុងឋានៈជាមិត្តនឹងគ្នាពិតមែនតែក្នុងចិត្តវិញវាលែងដូចដើមហើយភាពកក់ក្ដៅដែលធ្លាប់មានវាក៏បាត់បង់ទៅភាពទុកចិត្តដែលធ្លាប់តឹងណែនវាក៏ធូរចុះក្តីបារម្ភដែលធ្លាប់ពេញ100វាក៏បាត់បង់ទៅដោយមិនបាច់ព្យាយាមមិនមែនព្រោះថាមកពីយើងប្រកាន់ទេតែផ្ទុយទៅវិញគឺមកពីយើងចាំភាពឈឺចាប់ពេលដែលយើងបាត់បង់ទំនុកចិត្តនិងចងចាំការខកចិត្តថ្ងៃដែលគេធ្វើឲ្យយើងអស់ក្តីសង្ឃឹមហើយក៏ចងចាំទុកក្នុងចិត្តដែរថាយើងមិនគួរត្រឡប់ទៅជួបរឿងរ៉ាវនឹងទៀតទេការមើលមនុស្សម្នាក់មិនដូចដើមវាមិនមែនមានន័យថាយើងមិនបានស្រឡាញ់តែវាមានន័យថាយើងស្រឡាញ់ខ្លួនឯងខ្លាំងជាងមុនហើយក៏បានយល់ដែរថាមនុស្សមួយចំនួនចូលមកក្នុងជីវិតយើងធ្វើឲ្យយើងចេះប្រយ័ត្នខ្លួនខ្លាំងជាងមុនចុងក្រោយហើយការបាត់បង់ទំនុកចិត្តលើអ្នកណាម្នាក់គឺជាចំណុចដែលប្រាប់យើងថាបេះដូងរបស់យើងធ្លាប់លះបង់និងទុកចិត្តគេខ្លាំងប៉ុណ្ណាហើយពេលនេះវាដល់ពេលហើយដែលយើងត្រូវទាមទារបេះដូងយើងត្រឡប់មកវិញ។